អ្នកចេះដឹងហើយប៉ុន្តែអ្នកដែលគ្រប់គ្រងគណៈបពបញ្ឆັງដែលគេលៀបពណ៌មករហូត30 40ឆ្នាំស្រុកយើងនឹងអាយដឹងដល់បងប្អូនដឹងការពិតប្រហែលណាចា៎សូមបីតែអ្នកអង្គុយក្នុង ABC នេះក៏អត់ដឹងដែរតែមនុស្សចាស់ចំនួនចៃដឹងពួកខ្ញុំក្មេងៗគាត់ដឹងអំពីអ្វីហៅថា Anglo-America ចា៎ហើយបើតែអ្នកចឹងចៃសុំបងឲ្យអលុជួយ share ផងជាពិសេសពួកដែលយល់ច្រឡំថាខ្លួនឯងនឹងមករំដោះជាតិខ្មែរខ្លួនឯងជា hero អីចា៎អាមេរិកស្រឡាញ់ខ្មែរមែនអត់សប្តាហ៍ថ្ងៃនេះយើងអូខេអត់បើអត់អូខេក៏អញ្ជើញធ្វើទៅតែបើអូខេហើយក៏គួរតែជប់ធំនឹងដូច្នោះចង់ឲ្យទាំងអស់គ្នា share ហើយឃើញរូបភាពអស់នឹងអស់លោកនឹងមានអារម្មណ៍ផ្លែកមួយទៀតថាវាមានអញ្ចឹងមែនណាចែយករូបភាពអីទាំងអស់យកមកដាក់នឹងដើម្បីអ្វីរូបភាពនឹងคล้ายๆដែរឬមិនคล้ายๆបើបងប្អូនមើលតែក្នុង YouTube មើលក្នុង Google ដែលជារបស់អាមេរិកខ្លួនឯងក៏ដែរមិនចាំបីបោះខាងប្រឆាំងអាមេរិកទេបោះអាមេរិកខ្លួនឯងក៏ដែរក៏មានរូបអស់នឹងដែរចា៎យើងអត់ចាំបាច់យើងនិយាយច្រើនដងហើយពាក់ព័ន្ធជាមួយនឹងក្របបែបបរមាណូដែលតម្លាក់នៅជប៉ុនដែរតម្លាក់មកក្របហើយជប៉ុនចោះចាញ់ហើយបើណែនៅសល់មកក្របទៀតចង់សាក់អូការពិតអាក្របទី2នឹងក៏ដាក់នៅតូក្យូបងតូក្យូបងណាចំព្រះបរមរាជវាំងរបស់ជប៉ុនមកតែវាដល់សល់មកក្របទៀតវាស្ដាយហើយចង់ពិសោធន៍ថាអាក្របនឹងវាមានអត្តរិទ្ធប៉ុណ្ណាទៅហោះហួរទៅងាវ៉ាសាគីអីអស់ហ្នឹងហើយក៏ទម្លាក់មកក្របទៀតចុងក្រោយណាស្លាប់ហត់ស្អាតណាអូខេអានឹងនិយាយច្រើនដល់បងប្អូនដឹងតែមានខ្លះដែលបងប្អូនចំនួនក្រោយអត់ដឹងមានរឿងខ្លះហើយនឹងយកមកម្ដងបន្តិចដើម្បីបង្ហាញឲ្យបងប្អូនដឹងថាអាមេរិកគឺជាអ្វីស្ដាប់អ្នកដែលគាត់ត្រសំរាំងស៊ីជួយ share ផងប្រិមិត្តពូម៉ាក់ទាំងអស់ដែលកំពុងស្ដាប់ទូទាំងប្រទេសរាប់លានអ្នកចង់ឲ្យមើល live ជួយ share ឲ្យមើលទៅនឹងដឹងហើយក៏គិតខ្លួនឯងផងដែលខ្ញុំបានចាអេនិយាយនឹងប៉ិតឬមិនប៉ិតចាចាស់ចាស់ដឹងក្មេងៗចំនួនអស់នឹងអត់ដឹងទេហើយធ្លាប់លឺដែរតែវាអត់ដឹងវា blur វាអត់ច្បាស់ថានឹងគឺជាអ្វីវាស្បិចស្បល់អឺចានិយាយពីគណៈបកមោទនភាពជាតិថៃទៅឆ្ងាយបន្តិចណាតែទ្រាំបន្តិចតិចមកដល់មកដល់ចំណុច climax គណៈបកនឹងកំពុងតែប្រឆាំងជាមួយនឹងអា cry for set ប្រឆាំងជាមួយនឹងអឺថ្នាំគីមីសម្រាប់ស្មៅពួកគេណានឹងប៉ះពងអីខ្លាំងប្រឆាំងខ្លាំងរហូតដល់គណៈបករបស់នីវិនឈិតឈមនឹងប្រកាសថាបើមិនព្រមបិទអត់ឲ្យប្រើថ្នាំសម្រាប់ស្មៅនឹងទេគេលាចេញពីតំណែងរដ្ឋមន្ត្រីតែម្ដងអូចាលាចេញពីតំណែងរដ្ឋមន្ត្រីតែម្ដងហើយពាក់ព័ន្ធអីជាមួយនឹងនីវិនឈិតឈមពាក់ព័ន្ធជាមួយនីវិនឈិតឈមអាថាំផារ៉ាខ្វាត់ថ្នាំក្រៃវ៉ូសេតហើយមានអីច្រើនទៀតអស់ហ្នឹងគឺផលិតពីសហរដ្ឋអាមេរិកចា៎ហើយច្រើនប្រទេសសូម្បីតែអាមេរិកខ្លួនឯងអត់ឲ្យប្រើទេតែឲ្យគេយកមកលក់តែអាសាជាថ្នាំហ្នឹងវាកំណត់របស់អាមេរិកតាំងពីយុគចំនួន1960មកដល់ថ្ងៃហ្នឹងចា៎ប្រទេសថៃប្រើហើយអ្វីដែលជារបស់ប្រទេសថៃគឺល្អចុយម្ល៉េះម៉ៃក៏ប្រើដែរអាចទៅលើមកពីថៃគណៈពេលនេះបើសិនណាជាគណៈបនិវេនជីជប់បិទអត់ឲ្យប្រើឆ្នាំនឹងនៅប្រទេសថៃពិតប្រកបមែនតើរាប់លានតោននៅប្រទេសថៃគណៈពេលនេះវាហូរទៅណាមកខ្មែរដូច្នេះរឿងនេះមិនមែនតែគណៈបសង្គ្រោះជាតិទេគឺគណៈបប្រជាជនឬមួយក្រសួងសុខាភិបាលឬមួយរាជការទាំងអស់ឬមួយប្រជាពលរដ្ឋខ្មែរក៏ត្រូវតែស្ដាប់ដែរថាអានឹងវាមកមិនម៉េចវាធ្វើអីហើយវាបំផ្លាញស្អីចា៎ហើយពាក់ព័ន្ធនេះជាមួយសង្គ្រោះជាតិព័ន្ធនេះជារឿងមកប្រទេសជាតិឆ្នាំនេះគឺជាឆ្នាំដែលអាមេរិកចាប់ផ្ដើមធ្វើឆ្នាំឡើងដើម្បីយកមកសម្រាប់ស្មៅ
នៅសមាគមសិល័យលឿងរបស់អាមេរិកដែលផលិតភេងឆាហ្នឹងថ្ងៃនេះឆ្នាំនេះគឺជាឆ្នាំដាំតដៃលឿងឆ្នាំនេះគឺជាឆ្នាំដែលសម្រាប់ស្លឹកឈើទាំងអស់ស្មៅទាំងអស់ងាប់ខ្ទេចគ្នាស្អងាប់ខ្ទេចដើមឈើធំធំក៏ងាប់ខ្ទេចដូចគ្នាឆ្នាំនេះគឺជាឆ្នាំដែលវាប៉ះស្បែកវាចូលតាមស្បែកដោយកញ្ឆាអញ្ចឹងអូយប៉ះដកដង្ហើមវាចូលតាមច្រមុះអត់ងាប់ថ្ងៃនឹងទេបងប្អូនតែតិចដងងាប់ម្ដងបន្តិចម្ដងបន្តិចហើយពាក់ព័ន្ធអីជាមួយនឹងកំអល់កំអល់ណាបងប្អូនបើកមើល live share live ហ្មងចាអានឹងទុកចោលនឹងសិនហើយឆ្នាំនឹងគឺជាឆ្នាំសម្រាប់ដើមឈើសម្រាប់ស្មៅសម្រាប់អីទាំងអស់ហើយជាឆ្នាំដែលសមាគមស្រ័យលឿងជប់ដំណឹងណាកុំកុំតទៀតណាព្រមជួយ share មើល live របស់យើងផងចៃអូខេអូអានេះងាប់ខ្ទេចនឹងនឹងដើមឈើហ្នឹងងាប់ខ្ទេចងាប់ខ្ទេចបើប៉ះឆ្នាំនឹងងាប់អាឆ្នាំនឹងអាឆ្នាំនឹងងាប់ខ្ទេចអូយហើយដែរដែរកំពុងតែបិទនៅប្រទេសថៃហើយមានរាប់លានតោននៅប្រទេសថៃដែលយើងបារម្ភថានឹងចូលស្រុកខ្មែរហើយពាក់ព័ន្ធអីជាមួយសង្គមជាតិសង្គមជាតិស្ដាប់បន្តិចបងប្អូនសង្គមជាតិដែលស្រឡាញ់ស្រុកខ្មែរចៃជឿបងប្អូនស្រឡាញ់ស្រុកខ្មែរបងប្អូនចង់រំដោះខ្មែរបងប្អូនដែលជឿនៅអាស្អីដែលគេខុសណាស់ចាតើឲ្យទ្រាំបន្តិចថាវាពាក់ប៉ុណ្អីជាមួយនឹងអាមេរិកពាក់ប៉ុណ្អីជាមួយនឹងសង្គ្រោះជាតិពាក់ប៉ុណ្អីជាមួយនឹងប្រទេសថាពាក់ប៉ុណ្អីជាមួយនឹងដែលខ្ញុំបានចាក់អីយកមកនិយាយថ្ងៃខណៈពេលនេះសូមជ្រាបថាសមាគមត្រៃលឿងរបស់អាមេរិកដឹកអញ្ជើញមកអញ្ចឹមគូដើម្បីសម្បាច់យកដោះរបស់វាមកឲ្យក្មេងបៅអឺសន្តិមាគមសដៃលឿងរបស់អាមេរិកលក់អាសដៃលឿងទៅឲ្យចិនលក់ទូទាំងពិភពលោកចា៎ពីព្រោះគេផលិតសដៃលឿង GMO នេះបានច្រើនខ្លាំងមែនទែននៅក្នុងតម្លៃថោកយកមកធ្វើប្រេងឆាយើងញ៉ាំនេះឆ្នាំនេះគឺជាឆ្នាំដែលប៉ះស្បែកយើងធ្លាប់ឲ្យរូបភាពចេញមកហើយគឺអាធុងដែលវាបាញ់នឹងវាប៉ះខ្នងហើយវារលួយខ្នងហើយទីបំផុតក៏ស្លាប់ធ្លាប់មានមកដល់ ABC តើទៅធ្វើការនៅថៃបាញ់អាឆ្នាំនឹងមិនប្រកាសហើយនឹង Crash for set ហើយនឹងមួយទៀតចាំឈ្មោះបានគាត់មកឲ្យភ្លេចយកមកកុំអាលកុំអាលឈប់សិន stop កុំអាលកុំអាលចេញកន្លែងហ្នឹងគេដឹងឲ្យចៃនិយាយមកមកជួយ share ផងហើយជួយមើលចូលក្នុង live របស់ ABC ខណៈពេលនេះវាសំខាន់ខ្លាំងមែនតើសម្រាប់ឆ្នាំដែលថាហ្នឹងចាសមាគមស្រ័យលឿងអាមេរិកយកមកធ្វើប្រេងឆាយើងយ៉ាងមកទូទាំងពិភពលោកខណៈពេលនេះគឺប្រើស្រ័យលឿងសមាគមរបស់សហរដ្ឋអាមេរិកទាំងឯងប្រិមិត្តទាំងអស់គ្នាយើងកំពុងនិយាយអំពីឆ្នាំគ្រោះថ្នាក់បំផុតរបស់ពិភពលោកដែលអាមេរិកយកទៅលក់ឲ្យពិភពលោកខណៈពេលនេះហើយកើតឈឺកើតអីសោកគ្រប់ប្រើឆ្នាំអាមេរិកមកជីវិតដែលយើងប្រើពាក្យថាទិសសកលរបស់អាមេរិកតាំងពីកាលមកហើយក៏ជឿថាអាមេរិកគឺជាតួឯករបស់ពិភពលោកប៉ុណ្្នឹងមែនសម្រាប់យកមកនិយាយថ្ងៃនេះប៉ុណ្្នឹងមែនអត់មានអីផងធម្មតាហ្នឹងហើយហីធម្មតាមិនពាក់ព័ន្ធមួយឆ្នាំគីមីធម្មតាតែវាធម្មតាណាក៏ដឹងដែរយើងនិយាយមករៀងរាល់ថ្ងៃនេះហីដឹងហើយមិនបើនៅប្រើទៀតបកថយក្រោយប្រិមត្តបាត់បើដឹងថាវាអក្រក់បកថយក្រោយអរលោកគាំទ្រសំរៀងស៊ីដែលកំពុងនឹងសាងបញ្ហាជាមួយនឹងទូតល្បីបំផុតរបស់ពិភពលោកមកប្រចាំស្រុកខ្មែរថ្ងៃនេះហើយនឹងសាងករណីថ្ងៃទី9វិច្ឆិកាថ្ងៃអមបុកចា៎មានអីអត់ទេអត់ដឹងតែគូប្រថុយអត់ទេបងប្អូនគណៈបកដែលស្រឡាញ់ជាតិហើយយល់ឃើញតែអស់លោកកមតាមករបស់ជាតិមានអីអត់ទេយកមកនិយាយធ្វើអីបកថយក្រោយទៅពីឆ្នាំគឺសក្តាចគឺសក្តាចមកអត់ទេខាន់មកហើយតែអត់ដឹងនៅណាមកខ្ទង់1900អានឹងឆ្នាំធ្វើអីគូខ្ទង់1900បាទអើយរូបកដាស់មួយសិលឹកណាមួយសិលឹកឲ្យថតមកហើយរត់ឃើញ1961រហូតដល់197110ឆ្នាំអាមេរិកសាងនាវា
កប៉ាល់ដែលអត់លិចនៅប្រទេសថៃនៅឧតាប៉ៅនៅឧដរធានីឧតាប៉ៅហ្នឹងគឺមកខាងស្រុកខ្មែរយើងឧដរធានីហ្នឹងទៅខាងហាណូយចាំវាមានបាយគ្នាមួយវៀតណាមខ្មែរតាក្លីខេត្តនគរសវណ្ណកងទ័ពអាមេរិកដែលយកកប៉ាល់B-52 យកមកដាក់ប្រចាំកន្លែងហ្នឹងហោះចូលមកប្រហាត់ប្រហារទម្លាក់គ្រាប់បែកសពគ្រប់បែបយ៉ាងទាំងអស់មួយថ្ងៃ250 flight ទៅ500 flight ក្នុងមួយថ្ងៃចង់និយាយថា B-52 ហ្នឹងវាហោះចូលមកឥណ្ឌូចិនក្នុងមួយថ្ងៃហ្នឹងគឺ250flight ទៅ500 flight ក្នុងមួយថ្ងៃតម្លាក់គ្រាប់បែកដៃសេះសល់ស្រុកខ្មែរយើងក៏មាននៅឡាវក៏មាននៅវៀតណាមក៏មានចា៎ក៏បំណងអីនឹងយើងដឹងអត់បញ្ហាហើយវាពាក់ព័ន្ធអីជាមួយនឹងអាគីមីដែលថាមកបានហើយមិនបាច់ទេណែត្រៀមយករូបមកណាពេលនិយាយដល់ចាំយករូបមកបងប្អូនជួយ share ផងកន្លែងនេះសំខាន់ទម្លាក់ប្រមាណសែនប្រមាណលានគ្រាប់ក៏ចាញ់នៅតែមិនឈ្នះឥណ្ឌូចិនដដែលពីព្រោះនៅឥណ្ឌូចិនប្រឈមវាស្ដុកស្ដំខ្លាំងមែនទែនដូចជាតែហ៊ានអ្នកតស៊ូរបស់មកខាងទៀតនឹងគឺនៅក្នុងប្រេងនឹងឲ្យជីកត្រង់សេទៅនៅក្នុងរូងដីដូចជាអ្នកឯងទម្លាក់មិនក៏អត់ត្រូវដែរចង់ប្រើមួយថ្ងៃប្រមាណ100 flight របស់ B52 ក៏ទម្លាក់អត់ត្រូវដែរពីព្រោះប្រៃវាបាំងអញ្ចឹងគណិតរបស់យល់គឺអីគឺគណិតរបស់អាចនសិនកាលនឹងចំនួនចនសិនចនសិនមែននិកសិននេះនិកសិនខ້ອຍមកចាអាចំនួននេះអាចំនួនអាចនសិនប្រតិបត្តិរបស់សហរដ្ឋអាមេរិកនឹងគឺវាប្រាប់ថាអញ្ចឹងយកអាឆ្នាំស្រ័យលឿងរបស់វារាល់ថ្ងៃនេះយកទៅបំផ្លាញប្រៃឈើកន្លែងនឹងទៅបាញ់ប្រៃឈើយល់ហើយប្រិមិតចូលដូចងាប់តែខ្ទេចឲ្យដើមឈើនឹងវាងាប់ដបងនយោបាយប្រកាសថាឲ្យដើមឈើនេះវាងាប់ដើម្បីកុំឲ្យពួកអ្នកតស៊ូវៀតណាមខ្មែរឡាវនឹងគេជួយមើលឃើញពីលើអាកាសមកកាលណាកប៉ាល់ហោះហោះពីលើវាឃើញវាឃើញពួកកងទ័ពអាហ្នឹងចាំគេយកមកបំផាប៉ុន្តែវាមានមេបញ្ជាការមួយមានសម្លេងណា stop room នឹងនៅកន្លែងនឹងសិនណាមេបញ្ជាការមួយមានសម្លេងដែលគេរកខត់បានដល់សពថ្ងៃនេះគឺប្រាប់ថាដាក់វាទៅសូមបីតែកដោមួយក៏មកវារួយខ្លួនមានន័យថាសັດក្នុងព្រៃងាប់ខ្ទេចគ្មានសល់ទេអីទាំងអស់ងាប់ខ្ទេចហើយផែនដីអស់ហ្នឹងវាមានតែសັດហ่ะមានតែកដោហ៎មានមនុស្សអត់ទេមានសំរូបមកមនុស្សចាមនុស្សដែលពាក់ព័ន្ធជាមួយនឹងឆ្នាំហ្នឹងអុយហើយមកទៅស្ថានភាពរបស់ត្រូវឆ្នាំហ្នឹងពូម៉ាក់នេះដែលចង់មកនិយាយថ្ងៃហ្នឹងយឺតម៉ាស់រូបភាពរបស់ក្មេងៗក្មេងទុយទូចដែលកើតបោហើយវាអញ្ចឹងហើយមិនភ្នែកលៀនក្លោតក្លោតអញ្ចឹងអាងាប់ក្នុងពោះអត់ដឹងប្រមាណអាត្រូវភ្លៀមភ្លៀមនៅរលួយតទៀតរយរូបនឹងចេញមកទៀតបងមកជួយ share មើលក្នុង live ផងថារត់រត់របស់ឆ្នាំដែលយើងញ៉ាំរងហើយពីព្រេងឆាក្តីពីអីក្តីនឹងដែលថៃកំពុងតែបិទហើយកំពុងតែហូមោចូលសម្រាប់តាមជិះដែរជិត1000គីឡូម៉ែត្របងមើលមើលរូបវានេះគឺរូបរបស់សង្គ្រាមឥណ្ឌូចិនដែលទេពបុត្រអាមេរិករបស់អស់លោកសង្គ្រោះជាតិដែលកំពុងតែមកសង្គ្រោះស្រុកខ្មែរប្រើឆ្នាំនឹងគេហៅថា Operation Rain Hand បងប្អូនឆៃមើលទៅនេះគឺរូបភាពទាំងអស់ដែលយកមកបញ្ជាក់ក្នុង ABC ថាសហរដ្ឋអាមេរិកធ្វើអីខ្លះចំពោះឥណ្ឌូចិនរបស់យើងឡើងឡែងទៅជាមនុស្សហើយនោះអស់លោកមើលអាហ្នឹងទៅបើអស់លោកដែលចៃជឿថាមួយចំនួនធំជឿថាអស់លោកមកជួយសង្គ្រោះជាតិខ្មែរអស់លោកអត់ដឹងមិនដល់ការពិតថាអាមេរិកគឺជាទេពតាអាមេរិកគឺតួឯករបស់ពិភពអាមេរិកគឺបលិសពិភពលោកមកជួយគ្រប់គ្រងប្រជាជនអ្នកណារំលោភសិទ្ធិមនុស្សអត់បានអាមេរិកចូលមកចាត់ការតែអាមេរិកកំពុងតែធ្វើអីក្នុងយុគ1960ជាងដល់71ដែលអាមេរិកប្រើឆ្នាំគេហៅថាភ្លៀងពណ៌លឿងបងប្អូនឆៃមើលដល់បាយភ្លៀងពណ៌លឿងភាសាខ្មែរហើយបានន័យថាឈប់តលាក់ខ្វបាយបាយជាចាក់ឆ្នាំវិញដាក់មកចាក់ឆ្នាំឯកប៉ាល់ហោះមិនយកសួតពេញប្រទេសហ្មងសួតឆ្នាំវិញប៉ាជាពលរដ្ឋងប់ជាងមួយលាននេះសាហាវដោយសារអាប៉ារ៉ាខ្វាត់ឬខៃហ្វសិតដែលមានសម្រាប់
ស្មៅសម្រាប់អីដែលនៅនៅសមាគមសេរីលឿងឲ្យលក់ទូទាំងពិភពលោកខណៈពីនេះសំរូបតទៀតសំរូបតទៀតអូយសំរូបជាបន្តបន្តមកអឺអូយអខៀវសញ្ញាឲ្យអស់លេងមងអស់គ្រាន់តែដកដង្ហើមចូលក៏វាប៉ះពាល់ជាពិសេសក្មេងនៅក្នុងគាត់មេដាហើយមេដានឹងក៏ប៉ះបាក់ខ្លាំងគឺវារលួយដោយលៀកភ្លើងអញ្ចឹងហើយវានឹងងាប់ជាបន្តបន្តជាងលៀនអ្នកក្នុងខណៈពេលដែលប្រើ operation rain hand របស់សហរដ្ឋអាមេរិកក្នុងយុគរបស់ប្រធានាធិបតី Johnson តទៀតរូបសំរូបតយកជាបន្តបន្តមកប្រិមិត្តចូលមកក្នុងបន្លាយផងសំបោចាណាប្រិមិត្តទាំងអស់យើងផងមានឪពុកមានម្ដាយមានបងមានប្អូនដែលកំពុងតែគ្រប់គ្រងខណៈបកសំរងស៊ីនឹងឲ្យឃើញឲ្យច្បាស់មិនអត់ឃើញរូបចឹងអឺយកមកជាបន្តបន្តមកអាចូលមកជារឿយៗមកចុះលោកគ្រូថាណាគេឲ្យដាក់ទៅសម្បីតែកណ្ដាលក៏មិនឲ្យងាប់គឺអាពួកមានបញ្ជាការក្នុងចំនួនហ្នឹងណាដាក់ទៅអាហ្នឹងមាននៅក្នុង record របស់ពិភពលោកគេដឹងទៅជាបន្តបន្តមករូបបងប្អូនមើលក្នុង live ហើយនឹងឃើញការពិតរបស់អាមេរិកគឺជាអវ័យទេបដាឬមួយបិសាចបិសាចទេបដាឬបិសាចតទៀតតទៀតបងប្អូនមើលក្នុង live អូខេអឺនេះអត្តរិទ្ធអឺតទៀតតទៀតដាក់បាញ់ទៅច្រើនណារូបចេញមកដដែលអញ្ចឹងអូខេអញ្ចឹងយកវីដេអូបោះវីដេអូមានវីដេអូមួយវីដេអូមួយពាក់ព័ន្ធជាមួយនឹងសង្គ្រាមនៅក្នុងយុគហ្នឹងអរអឺដូច្នោះការយកការពិតមកបង្ហាញឲ្យបងប្អូនដែលស្រឡាញ់ខ្មែរគឺសង្គ្រោះជាតិដែលស្រឡាញ់ខ្មែរភិកច្រើនក៏អត់ដឹងចា៎ចា៎ឲ្យបង្ហាញឲ្យដឹងណាស់ថាសំរងស៊ីគឹមសុខាគាត់ស្រឡាញ់ស្រុកខ្មែរមែនពិតប្រាកដមែនមែនតែនឬអត់ដែលយកបងប្អូននៅជួរមុខហើយគេនៅពីក្រោយនេះហ្នឹងហើយហើយយើងតែរៀងជួរនេះយើងជាអ្នកណាហេតុតែយើងអត់ចេះគិតមិនមែនចាំបាច់ទៅជឿចាអេទេប៉ុន្តែឆែក YouTube ខ្លួនឯងទៅឆែក Google ខ្លួនឯងទៅក្នុងអតីតកាលសង្គ្រាមវៀតណាមនិងសង្គ្រាមឥណ្ឌូចិននឹងវាមានស្អីខ្លះបើសល់ខ្វាប់បែកថ្ងៃមុនគាត់បានពីក្របនៅតកែវស្ដីគឺចាអេខ្លួនឯងអូចាប់ដៃទៅឃើញតែសេះសល់ហើយវាទៀមទីឲ្យយើងសងវាទៀតនៅក្នុងសង្គ្រាមយុគ CIA ហើយនឹងលន់ដល់ហ្នឹងឯងអឺតាន់មកហើយប្រេកចាំ3ហើយអឺ3សម្រាប់អីអូខេចាអត់ទេមុននឹងសម្រាប់សុំភ្ជាប់មួយខមមិនដែរព្រមគាត់ចូលរួមពីខាងអ្នកមីងឈ្មោះថា IWPG Cambodia គាត់ថាចាមានបន្សល់ទុកនៅកម្ពុជានិងវៀតណាមច្រើនណាស់លោកគ្រូចាហើយពីខាងបងគីមហុកអាននេះគាត់ថាបិសាចសង្គ្រាមតែពីលពូសាវឌីមកគាត់ថាអញ្ចឹងការនោះខ្ញុំក៏ធ្លាប់ឃើញដែរគឺគេហៅថាភ្លៀងពណ៌លឿងចាអាពេលភ្លៀងពណ៌លឿងភ្លៀងពណ៌លឿងចាភ្លៀងពណ៌លឿងហើយមួយទៀតហ្នឹងព្រមតែសុពយើងទាំងអស់គ្នាធ្លាប់ដឹងអត់ទេឬអត់ដឹងទេអ្នកដែលតស៊ូដើម្បីសង្គ្រោះជាតិរងងធ្លាប់ដឹងអត់ទេចាអត់ជឿថាភៀកច្រើនក៏អត់បើគាត់ដឹងក៏អត់លេងជាមួយទេចាតែដោយសារគាត់អត់ដឹងថ្ងៃហ្នឹងចាយកមកបង្ហាញនៅចរិតនៅអាពួកបិសាចដែលវាចង់ក្របពិភពលោកវាប្រើគ្រប់បញ្ញាទាំងអស់ដើម្បីសម្លាប់ពួកយើងស្វាអាស៊ីនេះដែលវាមើងងាយថាវាអញ្ចឹងនេះកដោមួយក៏ដល់មានសល់ដែរសម្បីកដោមិនរស់ហ្មងមនុស្សគិតមិនហ្នឹងគឺអីដែលចង់ជម្រាបជូនថ្ងៃហ្នឹងសម្រាប់បងប្អូនយើងចាអីទៀតនេះចាចង់និយាយថាមកនេះគឺពីខាងលពូក៏3គឺក៏បាននិយាយថាអ្នកចិត្តរបស់គាត់ហ្នឹងគឺបានដើរបាញ់ថ្នាំសារធាតុគីមីបាញ់ថ្នាំស្វាយលោកគ្រូឥឡូវនេះគឺក៏បានស្លាប់ចោលកូនបាត់ហើយលោកគ្រូអូច្រើនអូស្លាប់ច្រើនណាស់អាហ្នឹងមិននិយាយទេស្លាប់ច្រើនណាស់ទាំងគ្រប់ប្រទេសទូទាំងពិភពវាអត់ដឹងថាអាហ្នឹងវាពឹកពុលប៉ុន្តែយើងស៊ីបន្លែស៊ីផ្លែជាហួរគេសិតតែថ្នាំអាហ្នឹងទាំងអស់ប្រិមិត្តងាប់ហើយណាអាហ្នឹងឲ្យតែធ្វើឲ្យយើងពិបាកដល់អត់ដឹងថាត្រូវយើងត្រូវដោះស្រាយបញ្ហានេះយ៉ាងម៉េចមកស្រីលក្ខចាអឺពី comment ពីបងចៃមាននោះក៏បាន comment ថាទម្លាក់ទម្លាក់គីមីកំតិចប្រៃគ្មានសល់រលាយអស់ហើយយើងនៅតែចាញ់ប្រូប៉ាហ្គាណាពីគុនរបស់វាពីព័ត៌មាន CNN BBC អីទាំងអស់ក្នុងក្រុមរបស់អង់គ្លេសអាមេរិកហ្នឹងវាសាងថាវាជាតួឯកតែការពិតវាគឺជាអ្វីបើមើលឲ្យជ្រៅហើយបងប្អូននឹងដឹងដូច្នេះគួរពិចារណាគួរតែធ្វើយ៉ាងម៉េចដើម្បីដោយប្រាប់ហើយបើ10ឆ្នាំមុនបងប្អូនធ្វើអីចាយអត់ច្រៃទេប៉ុន្តែមកដល់ថ្ងៃនេះគឺស្រុកខ្មែរយើងប៉ុណ្ណឹងដែរ
ហើយយើងទៅសាងធ្វើអីឲ្យគេខ្លាចទៅអីឲ្យពួកវាអ្នកវានិយោជនទាំងខ្លាចទៅឲ្យគេរត់អីនេះរបៀបគេមកចូលមកគ្រាន់លឺហ្នឹងហើយហ្នឹងហើយហើយណាដូច្នេះសុំបើទៅចាយមិននិយាយរឿងអស់ហ្នឹងដើម្បីផលប្រយោជន៍អីរបស់ខ្លួនឯងគឺអត់ដូចប្រាប់ហើយកាពីចាមានតោប្រទេសរបស់យើងតែប៉ុណ្ណោះអូខេអរគុណពីកម្មវិធីសំពេសម្រាប់តាមផ្លែទេប្រិមត្តចាំជួបគ្នានៅវគ្គក្រោយជាបន្តហើយសម្រាប់លោកអ្នកដែលគាត់មានអីជួយរួមតេតាននឹងប្រធានបទដែលលោកគ្រូនិយាយនេះអាចចូលមកខមមិនបាននៅក្នុងផេកកាចាអេឬក៏លេខទូរស័ព្ទដែលគេលោកបានប្រកាសផងដែរហើយសម្រាប់លោកអ្នកដែលគាត់ត្រូវការកំងទិញផលិតផលសុខភាព AVC ប្រិមត្តបើភ្ញាក់ខ្លួនហើយផ្លាស់បដូរពីផលអាប្រេង Transfat ដែលវាសម្បូរដោយសារធាតុគីមីពុះពោសម្រាប់សុខភាពរបស់លោកអ្នកនឹងផ្លាស់បដូរមកផលប្រះផេងដូចឆាពីដូនតាមកយើងវិញលោកអ្នកអាចចម្រាញ់នៅខ្លួនឯងក៏បានឬក៏ចង់កំងទិញពី AVC ក៏បានដែរពី5 10ឡើងទៅយើងមានសេវាកម្មនឹងជូនដល់ផ្ទះតែតាមមកលេខគីឡូ061 23 24និង25 061 23 24និង25នៅលេខទូរស័ព្ទ call center 070 200 300 070 200 300មន្ទីរពេទ្យចរិយភ្នំពេញមានក្រុមវេជ្ជបណ្ឌិតជំនាញការវៀតណាមឯកទេសខ្ពស់មកពីមន្ទីរពេទ្យចរិយហូជីមិញមន្ទីរពេទ្យហុង